Toyota Prius បានផ្លាស់ប្តូររូបរាងថ្មីទាំងស្រុងជាមួយម៉ូដែលឆ្នាំ2020ដែលមានភាពទាក់ទាញខ្លាំងនិងមានការផ្លាស់ប្តូរច្រើនចំណុចដែលប្រសើរជាងមុន។យ៉ាងណាក្តីToyota រំពឹងថាលក់រថយន្តនេះបានត្រឹម3.65ម៉ឺនគ្រឿងប៉ុណ្ណោះសម្រាប់ម៉ូដែលឆ្នាំ2020នៅលើទីផ្សារសហរដ្ឋអាមេរិកនេះបើតាមការលើកឡើងរបស់អនុប្រធានផ្នែកទីផ្សាររបស់Toyota ប្រចាំសហរដ្ឋអាមេរិកឈ្មោះ Lisa Materazzo ចំនួនលក់ដែររំពឹងទុកនេះគឺការឡើងប្រមាណ1000
ចំណែកឯ Toyota វិញក៏បានបង្ហាញពីការលើកទឹកចិត្តដល់អ្នកប្រើប្រាស់ឲ្យប្រើប្រាស់ប្រេងឥន្ធនៈថ្មីដែលមានតម្លៃថោកជាងនេះ។ការរំពឹងទុកទាបសម្រាប់ម៉ូដែលថ្មីដែលផ្លាស់ប្តូររឿងថ្មីនេះក៏ដោយសារ Toyota មើលឃើញពីការឡើងថ្លៃនៃប្រេងឥន្ធនៈនិងអតិផរណាកំពុងស្ថិតនៅកម្រិតខ្ពស់រួមទាំងការឡើងវិបត្តិសេដ្ឋកិច្ចដែលនឹងធ្វើឲ្យអ្នកប្រើប្រាស់ងាកទៅរករថយន្តតម្លៃថោកជាងនេះ។